លັດតពលក្រៅផ្លូវការគណៈបពរជាជនកម្ពុជាឈ្នះ120កៅអីនិងគណៈបហ៊ុនស៊ីមផិចឈ្នះចំនួន5កៅអីបងប្អូនជាទីគោរពរាប់អានលັດតពលផ្លូវការចំពោះប្រជាជនបានធ្វើបោះឆ្នោតជ្រើសតាំងតំណាងរានិងនៅក្នុងនោះផងដែរដោយគោជោបបានធ្វើកាយចែកចំនួន ខេតដែលទទួលបានក្នុងការតបស្នងគឺមានចំនួនច្រើនជាង80%ໃນចំនួនប្រជាពលរដ្ឋដែលបានតបស្នងតបស្នងដែលប្រជាពលរដ្ឋសរុបដែលមានសិទ្ធិបោះឆ្នោតដែលមានជាង9លាននាក់ហើយប្រជាពលរដ្ឋបានទៅបោះឆ្នោតជាក់ស្ដែងគឺមានចំនួនជាង8លាននាក់នៅក្នុងការតបស្នងជ្រើសតាំងតំណាងរានេតិកាលទី7នេះផងដែរគឺបានរួចឃើញថាគណៈបកនយោបាយដែលទទួលបានក្នុងការនាំមុខច្រើនជាងគេគឺគណៈបកប្រជាជនកម្ពុជា ដែលជាគណៈបដិកម្មរដ្ឋថាភិบาลនៅក្នុងថ្ងៃអនាគតនិងពេលបច្ចុប្បន្នស្របនៅក្នុងពេលនេះផងដែរចំពោះអាសនៈនៅតាមបណ្ដាខេត្តនីមួយៗបើយោងទៅតាមលទ្ធផលក្រៅផ្លូវការនឹងត្រូវបានចែកចំពោះគណៈបដិកម្មនយោបាយដែលទទួលបានសម្លេងឆ្នោតទៅលើប្រជាពលរដ្ឋដែលបោះឆ្នោតជូនគណៈបដិកម្មនយោបាយតាមបីរងចំដឹកនាំនឹងក៏ដូចជា ធ្វើការដោះស្រាយបញ្ហាជូនប្រជាជននោះដូច្នោះកុំអោយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe នឹង Like ដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្តតាមទៀតជាលទ្ធផលមួយក្រៅភលការនៅក្នុងនោះផងដែរបងយងទៅតាមការបញ្ជាខេត្តតំបងឃុំគឺឆ្នះ8អាសនៈលើ8កៅអីបានទៅលើគណៈបកប្រជាជនកម្ពុជាខេត្តប្រសិទ្ធអនុគឺបានឆ្នះ3លើ3កៅអី បានទៅលើគណៈបពប្រជាជនកម្ពុជាខេត្តបៃលិនគឺបានឆ្នះ1លើ1កៅអីបានលើគណៈបពប្រជាជនកម្ពុជាខេត្តបន្ទីមានជ័យគឺបានឆ្នះ6លើ6កៅអីបានទៅលើគណៈបពប្រជាជនកម្ពុជាខេត្តបាត់ដំបងគឺបានឆ្នះ8លើ8កៅអីបានលើគណៈបពប្រជាជនកម្ពុជាខេត្តកែបគឺបានឆ្នះ1លើ1កៅអី បានលើគណៈបកប្រជាជនកម្ពុជាខេត្តកំពតបានឆ្នះ6លើ6កៅអីបានលើគណៈបកប្រជាជនកម្ពុជាខេត្តស្ទឹងត្រែងបានឆ្នះ1លើ1កៅអីបានលើគណៈបកប្រជាជនកម្ពុជានៅខេត្តប៉ោយប៉ែតបានឆ្នះ4លើ4កៅអីបានលើគណៈបកប្រជាជនកម្ពុជានៅរាជធានីភ្នំពេញដែលមានចំនួន12កៅអីគណៈបកប្រជាជនកម្ពុជាបាន11កៅអីខេត្តព្រៃវែង ដែលមានចំនួន11កៅអីគណៈប្រជាជនកម្ពុជាគឺបានឆ្នះ10កៅអីខេត្តកំពង់ឆ្នាំងគឺឆ្នះគណៈប្រជាជនកម្ពុជាបាន4លើ4កៅអីខេត្តរតនគិរីគណៈប្រជាជនកម្ពុជាឆ្នះ1លើ1កៅអីខេត្តព្រះវិហារគណៈប្រជាជនកម្ពុជាឆ្នះលើ1លើ1កៅអីខេត្តមណ្ឌលគិរី គណៈបកប្រជាជនកម្ពុជាឆ្នះ1លើ1កៅអីខេត្តកកុងគណៈបកប្រជាជនកម្ពុជាឆ្នះ1លើ1កៅអីខេត្តកំពង់ស្ពឺគណៈបកប្រជាជនកម្ពុជាឆ្នះ6លើ6កៅអីខេត្តក្រចេះគណៈបកប្រជាជនកម្ពុជាឆ្នះ3លើ3កៅអីខេត្តឧដុង្គមិញជ័យគណៈបកប្រជាជនកម្ពុជាឆ្នះ1លើ1កៅអី ខេតកំពង់ចាមគណបកប្រជាជនកម្ពុជាឈ្នះ9អាសនៈនៅលើ10អាសនៈខេតស្វាយរៀងគណបកប្រជាជនកម្ពុជាឈ្នះ5កៅអីលើ5កៅអីខេតសៀមរាបគណបកប្រជាជនកម្ពុជាឈ្នះ6លើ6កៅអីនិងខេត្តកណ្ដាលគណបកប្រជាជនកម្ពុជាឈ្នះ10កៅអីលើ11កៅអី នៅខេត្តតាកែវឆ្នះ8លើ8កអខេត្តកំពង់ឆ្នាំងកណបប្រជាជនកម្ពុជាឆ្នះ5កអលើ6កអមានន័យថា គឺកឲអីដែលនៅសេះសល់គឺគណៈបពហ៊ុនស៊ីប៉ិចបានឈ្នះគឺនៅក្នុងនោះផងដែរគណៈបពប្រជាជនកម្ពុជាបានទទួលអាសនៈក្រៅផ្លូវការនេះបើយងលັດតផលក្រៅផ្លូវការគឺបានចំនួន120អាសនៈចំណែកគណៈបពហ៊ុនស៊ីប៉ិចបានចំនួន5អាសនៈផងដែរដោយចំណោ program នេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវពលរដ្ឋថ្មីថ្មីបន្តតាមទៀតសូម subscribe នឹង like